តាមពិតកោដៅរបស់ខ្ញុំដំបូងខ្ញុំអត់ចង់ខ្លាយជាអ្នករស់ស៊ីឬអ្នកលក់ដូរទេតែសាមញ្ញខ្ញុំក៏មានប្រវត្តិអ្នកលក់ដូរហើយខ្ញុំអត់ចង់ធ្វើដូចគាត់ខ្ញុំចង់ខ្លាយជាបុគ្គលិកធ្វើការអង្គការដើម្បីជួយសង្គមប៉ុន្តែនៅពេលដែលខ្ញុំបានចូលរួមជាមួយ Khmer Creations ខ្ញុំបានផ្លាស់ប្ដូរមុខរបស់ខ្ញុំទាំងត្រង់ខ្ញុំគិតថាតាមរយៈកិច្ចការដែលខ្ញុំបានធ្វើនៅក្នុង Khmer Creations ខ្ញុំបានផ្ដល់ជំនួយជាច្រើនដល់បុគ្គលិករបស់ខ្ញុំហើយពួកគាត់គឺជាផ្នែកមួយដ៏ធំដែលបានជួយខ្ញុំឲ្យជំរុញដើម្បីខ្ញុំបន្តជំរុញនេះតទៅមុខទៀតហើយខ្ញុំនឹងថាខ្ញុំមានការធ្វើជំនួយវាពិបាកប៉ុន្តែសម្រាប់ពួកគាត់ដែលសាពួកគាត់ជាកូនដៃធំរបស់ខ្ញុំធ្វើខ្ញុំបានផ្លាស់ប្ដូរគំនិតថាតាមរយៈជំនួយឬក៏សហគមន៍សង្គមនេះខ្ញុំអាចជួយដល់សង្គមរបស់ខ្ញុំបានដូចគ្នាដែរខ្ញុំបានរៀននៅមហាវិទ្យាល័យផ្នែកគ្រប់គ្រងខាងជំនួយនេះគ្នាផងដែរហើយខ្ញុំបានក្រោយមកទៀតខ្ញុំបានចូលរួមរៀនការប្រពន្ធផ្សេងៗដើម្បីបណ្ដុះបណ្ដាលផ្នែកបន្ថែមទៀតថាតើខ្ញុំត្រូវគ្រប់គ្រងជំនួយរបស់ខ្ញុំដែររបៀបណាពេលដែលផ្នែកគិសិនបានចាប់ដើមឡើងពួកយើងបានមានគំនិតថាយើងចង់លក់ឬក៏ធ្វើវត្ថុគ្រឿងអលង្ការរបស់ស្ត្រីដោយដៃអញ្ចឹងសំផលិតផលរបស់យើងភាគច្រើនគឺជាផលិតផលសម្រាប់ស្ត្រីហើយវាមានរយៈពេល10ឆ្នាំហើយដែលយើងបានធ្វើជាមួយនេះតែម្ដងមកពេលដែលយើងបើកហាងមកយើងថាយើងមានអ្នកគ្រប់គ្រងច្រើនទោះបីជាយើងមិនទទួលបានប្រាក់កម្រៃចង់គេថាប្រាក់ចំណេញដូចគេដូចឯងដែលស្អាតយើងទៅដាក់សារឡើងវិញនៅហាងហ្នឹងវាដើរដោយឯករាជ្យអញ្ចឹងនៅហាងហ្នឹងយើងមានប្រព័ន្ធគ្រប់គ្រងខ្លួនឯងយើងមានបុគ្គលិកខ្លួនឯងភាគច្រើនគឺយើងមានន័យថាសមាជិករបស់ទីគាត់ស្គាល់ហាងយើងរបស់ភ្ញៀវបរទេសហើយជនជាតិខ្មែរក៏គាត់ស្គាល់ដែរយើងមានការលក់ផលិតផលលក់អ្វីផ្សេងផ្សេងនៅទីនេះសម្រាប់ពួកគាត់ដែលសារតែនៅទីនេះអាចនិយាយថាជោគជ័យដ៏ធំមួយគឺយើងគ្រប់គ្រងផលិតផលដែលធ្វើដោយដៃជាពិសេសសម្រាប់សហគមន៍សង្គមតូចៗដែលនៅមានស្រុកខ្មែរនឹងយើងមានផលិតផលមកពីសៀមរាបយើងមានផលិតផលមកពីស្ទឹងត្រែងយើងមានផលិតផលនៅភ្នំពេញឬក៏នៅបាត់ដំបងអញ្ចឹងយើងនៅហាងនេះយើងមានវត្ថុផ្សេងផ្សេងដែលមកចម្រុះជុំគ្នាទៅវិញមកចង់បានទីតាំងមួយសម្រាប់បង្ហាញពីស្នាដៃរបស់យើងផ្ទាល់ហើយយើងចង់បង្ហាញទៅដល់អតិថិជនរបស់យើងថាក្រៅពីយើងលក់ជាបោះដុំយើងក៏មានលក់ជារាយហើយមួយទៀតយើងចង់បង្ហាញអំពីស្នាដៃរបស់យើងមិនត្រឹមតែសម្រាប់ជនជាតិបរទេសតែក៏សម្រាប់ជនជាតិខ្មែរថាយើងជនជាតិខ្មែរក៏មានឱកាសដើម្បីជួយការរបស់ក្នុងដូចពួកគាត់ផងដែរបើសិនជាយើងចង់ចាប់ដើមជំនួយខ្ញុំគិតថាដំបូងឡើយយើងគួរតែរៀបចំផែនការជាមុនសិនថាតើយើងគួរធ្វើអីហើយយើងគួរមានត្រូវការផែនការប្រមាណជំនាញពិសេសដែលយើងមានក្នុងការចាប់ដើមជំនួយនោះគឺយើងត្រូវមានថាតើយើងចង់បានជំនួយនោះយើងចង់លុបអី